យើងបើមិនបានជួយមានប្រកណាបាទយ៉ាងណាបាទនេះលោកមកវ៉ាយអីចូលឡាយមួយច្រានចេញពីលីប្រថាបើមិនធួរទឹកមួយគាត់ចេញព្រេតតែគាត់តាមបញ្ញាចិត្តណាគាត់ជុំចេញព្រះបាទគាត់កាត់កោបុណ្យរបស់លីប្រថាអាប្រកជុំបាទឈប់ណាវ៉ៃព្រេតរបស់ប្រកជុំបានតបសុលិតគាត់ចេញព្រេតរបស់ប្រកជុំលេខតាក់តៃរតាជំនុំមានប្រសាទរតាគាត់ជើងក្រោមគាត់ជើងជើងរបស់បន្ទាប់យុករតាគាត់ទៅស្បាត់បន្ទាប់យុកកាក់ស្នាប់គាត់ជើងជើងនេះមកលឿនរតាអត់ដល់ទៅណានេះបាទសុខិតឈរតែតែបាទនៅតាមវិញបាទមកដល់រត់នេះគាត់ចេញព្រេងលៀបរថាបកនយកវៃពួតទៀតបាទបាទ
យុគបាត់ស្ដាប់ទៅលោកថាWhat's up?
smash.